ផលិតកម្មសារឿនយ៉ានីវត្តភ្នំទទាសូមជូនកំរងបទចម្រៀងឆាកជីវិតពិតរបស់លោកជុំសារឿននិងលោកស្រីសិទ្ធិតារាយ៉ានីព្រមទាំងបទនឹងចៅក្នុងនាមខ្ញុំតំណាងឲ្យលោកជុំសារឿននិងលោកស្រីខ្ញុំសូមធ្វើការរៀបរាប់នៃការកសាងសមិទ្ធផលនានាខាងផ្នែកពុទ្ធចក្រនិងផ្នែកអាណាចក្រពីឆ្នាំ2000មកដល់ឆ្នាំ2007មានដូចខាងក្រោមផ្នែកពុទ្ធចក្ររួមមានព្រះវិហារសាលាធម្មសភាខ្លោងទ្វាររបងវត្តដងតុងសាលាឆោទៀនចេតិយសួនច្បាររូបចម្លាក់នានាក្នុងសួនប្រមាទជ័យវរ្ម័នទី7អាស្រមលោកតាកងចាក់កងជុំនឹងបានចូលរួមកសាងព្រះនិព្វានអង្គធំស្ថិតនៅវត្តភ្នំទទាឃុំកុមារាជាស្រុកបាទីខេត្តតាកែវខ្លោងទ្វានិងចេតិយឪពុកម្ដាយស្ថិតនៅវត្តទួលសវណ្ណរាមសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញខ្លោងទ្វាមុខព្រះវិហារនិងអាស្រមព្រះអង្គពេជ្រស្ថិតនៅវត្តច័ន្ទបរិយវងនិងខ្លោងទ្វាវត្តអង្គសរីសួស្ដីនៅក្នុងស្រុកពញាឮខេត្តកណ្ដាលរបងខ្លោងទ្វាប្រមាទជ័យវរ្ម័នទី7និងលំអដោយសួនច្បារនៅក្នុងវត្តប្រជុំនទីក្រពើហាក្រុងតាខ្មៅខេត្តកណ្ដាលខ្លោងទ្វាវត្តថ្មីដំរីសស្ថិតនៅឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងព្រះអង្គផ្ចាញ់មារមួយអង្គរាជសីមួយគូនិងកសាងដងទង់ក្នុងវត្តសេរីយុសាហៅវត្តសម្ដេចយុសដែលស្ថិតនៅក្នុងស្រុកប្រកខេត្តពោធិ៍សាត់ផ្នែកអាណាចក្ររួមមានរបងខ្លោងទ្វានិងរង្វង់មូលដងទង់ជាតិក្នុងសាលាបឋមសិក្សាវត្តភ្នំទទាផ្លូវមួយខ្សែនិងស្ពានថ្មចំនួន3ស្ថិតនៅឃុំកុមារាជាស្រុកបាទីខេត្តតាកែវព្រះបាទជ័យវរ្ម័នទី7រង្វង់មូលនិងដងទង់ជាតិនៅក្នុងវិទ្យាល័យទួលអំពិលស្ថិតនៅសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញរបងនិងរង្វង់មូលដងទង់ជាតិនៅក្នុងវិទ្យាល័យថ្មសស្ថិតនៅឃុំលំពងស្រុកបាទីខេត្តតាកែវនិងរង្វង់មូលដងទង់ជាតិមួយផ្សេងទៀតនៅក្នុងសាលាបឋមសិក្សាពញាក្រែកស្ថិតនៅសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញព្រមទាំងសមិទ្ធផលជាច្រើនទៀតដែលលោកបានចូលរួមកសាងនៅតាមបណ្ដាទីកន្លែងនានាដែលពុំបានរៀបរាប់អស់ជាបន្តទៅនេះសូមទស្សនានិងស្ដាប់នៅកម្រងបទចម្រៀងនៃឆាកជីវិតពិតៗរបស់លោកទាំងពីរ